ទស្សនិកជនជាទីមេត្រីនៅពេលនេះយើងមានចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសភាពការណ៍នៅក្នុងសហរដ្ឋអាមេរិកវិញម្ដងដោយមន្ត្រីបញ្ជាការអាមេរិកនៅថ្ងៃប្រហ័សសប្ដាហ៍នេះបានប្រកាសថាយោធាអាមេរិកនឹងបើកការវាយប្រហារតាមផ្លូវអាកាសនៅប៉ុន្មានថ្ងៃខាងមុខនេះដើម្បីជួយគាំទ្រដល់កងកម្លាំងសន្តិសុខអាហ្គានីស្ថាន នេះបតាមការចិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយនៅថ្ងៃទី23ខែកក្កដាឆ្នាំ2021មន្ត្រីការពារជាតិអាមេរិកបញ្ជាការបានប្រកាសនៅថ្ងៃប្រហ័សសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនថាយោធានៅប៉ុន្មានថ្ងៃចុងក្រោយនេះបានបើកការវាយប្រហារតាមផ្លូវអាកាសដើម្បីគាំទ្រដល់កងកម្លាំងសន្តិសុខអាហ្គានីស្ថាននេះបតាមការចិមផ្សាយដោយទីភ្នាក់ងារព័ត៌មានស៊ីនហួរនាព្រឹកថ្ងៃសុក្រទី23ខែកក្
ក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកកាក់ដកកងទ័ពអាមេរិកចេញនេះបានកើតមានឡើងចំពោះមុខផែនការដកកងទ័ពអាមេរិកចេញទាំងស្រុងពីអាហ្វហ្កានីស្ថាននៅត្រឹមថ្ងៃទី31ខែសីហាឆ្នាំ2026ដែលជាការបិទបញ្ចប់ទំព័រសង្គ្រាមដ៏ជូរចត់និងវែងអន្លាយបំផុតក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកការដកកងទ័ពអាមេរិកចេញនេះបានកើតមានឡើងស្របពេលដែលក្រុមតាលីបង់កំពុងតែបង្កើនឥទ្ធិពលខ្លាំងឡើងនឹងបានវាយប្រហារយកស្រុកច
បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ